នេះសាស្មាលេបោះវងឈុនហើយនេះបោះសក់នេះបោះខ្ញុំហេងមិនធំធំទេបីបីត្រង់ជាប់គ្នានេះក៏ហើយតែខ្ញុំស្អុយខ្ញុំតាជាង3គីឡូតែជាងតិចអាយ៉ា2គីឡូកន្លះនេះ2គីឡូកន្លះ2គីឡូកន្លះបងបងបានមិញបងម្ដងពីរបស់អូពីរកន្លះដូចគ្នាក្រាប់មកជិះទីក្នុង